ខែនេះខ្ញុំនឹងចែករំលែកបទពិសោធន៍របស់ខ្ញុំបន្ទាប់ពីបានប្រើប្រាស់ GPU កាតរបស់ Asus គឺបាទ RTX Quadro A5000 អស់រយៈពេល3ខែមកហើយបន្ទាប់ពីបានជំនួសបាទ GPU របស់ខ្ញុំជាមួយនឹង A5000 នេះខ្ញុំសង្កេតមើលឃើញថានៅក្នុងការកាត់វីដេអូរបស់ខ្ញុំក៏ដូចជាពេលដែល render ក៏ដូចជាការ render animation ផ្សេងៗដាក់នៅក្នុង podcast ក៏ដូចជាដាក់នៅក្នុងវីដេអូគឺមានល្បឿនលឿនជាងមុនច្រើនគួរសមដោយសារតែកាតនេះគឺផ្ដោតសំខាន់មែនទែនទៅលើការងារសួរថាលេងហ្គេមបានអត់បានបងប្អូនយើងអាចលេងហ្គេមទូទៅបានប៉ុន្តែគឺផ្ដោតខ្លាំងមែនទែនទៅលើការប្រើប្រាស់ rendering ក៏ដូចជាការ preview file ផ្សេងៗពេលដែលយើងធ្វើការតាក់ទងជាមួយនឹង 3D ឬក៏ animation ផ្សេងៗជាមួយនឹងកម្មវិធី Blender 3D Max ក៏ដូចជា Maya ហើយនឹង After Effects ដែលមាន DaVinci Resolve ក៏វាជួយបានច្រើនដែរដោយសារតែវាមានស្បែកខ្ពស់គួរសមខ្ញុំចង់ចែករំលែកនៅស្បែកបន្តិចកុំឲ្យថាយើងអត់ទាន់បានចែករំលែកបាទតាក់ទងជាមួយនឹងស្បែករបស់វាបាទប្រភេទ GPU នេះគឺជាប្រភេទ GPU GA102ដែលមាន CUDA Core រហូតដល់8192ជាមួយនឹង Tensor Core រហូតដល់256 RT Core រហូតដល់64ដែលមាន Base Clock 1170 MHz ជាមួយនឹងបាទ Boost Clock គឺរហូតដល់1665 MHz ដែរណោះហើយជាមួយនឹង memory ផងវាគឺមានទំហំរហូតដល់24 GB ដែលប្រើប្រាស់ប្រភេទ memory បាទ GDDR6 ដែលមានល្បឿន memory bus រហូតដល់384 bit ដែលស៊ីកម្លាំងភ្លើងត្រឹមតែ280 W តែប៉ុណ្ណោះអញ្ចឹងស៊ីភ្លើងតិចធ្វើឲ្យម៉ាស៊ីនរបស់យើងមិនសូវក្តៅបើមិនជាយើងមានបាទ PSU បាទ power supply ផងយើងរៀងតូចដែរអានេះវាអាចគួរសមប៉ុន្តែ power supply របស់ខ្ញុំបាទ RG សរហ្នឹងគឺ 1200 W អញ្ចឹងអត់បញ្ហាបបផ្សាររបស់ខ្ញុំរវាងប្រើប្រាស់ A5000 ជាមួយនឹង39ខ្ញុំគិតថា A5000 គឺស្រួលចិត្តប្រើជាងពេលដែលយើងធ្វើការទី1វាតូចដាក់ចូលក្នុងខេសអត់ទៅធំទី2ប្រើប្រាស់ភ្លើងបាទតែមួយខ្សែទេអត់ដូច39ដែលប្រើប្រាស់ភ្លើងរហូតដល់2ខ្សែនោះទេអញ្ចឹងអានឹងគឺជារឿងមួយដែលសំខាន់មែនទែននៅក្នុងការគេថាបៀលអីចឹងណាចង់ឲ្យឃើញ clean ហើយយើងអាច link យើងអាចមានកាត់លើសពី1បាននេះគឺជាចំណុចមួយដែលប្រយោជន៍ខ្លាំងមែនទែនបើសិនជាបងប្អូនមានថវិកានៅក្នុងការបន្ថែមបាទកាត់បាទGPU រត់ដល់2គ្រាប់អញ្ចឹងដើម្បីពន្យល់ការនេះគឺយើងអាចថែមមួយគ្រាប់ទៀតបានអត់បញ្ហាអញ្ចឹងប្រភេទ GPU នេះគឺជាប្រភេទគេហៅថា workstation GPU ដែលឲ្យអតិភិបខ្លាំងមែនទែននៅក្នុងការ render ការ preview file ដូចនៅខាងក្រោយខ្ញុំនឹងបងប្អូនបានឃើញហើយបាទគឺខ្ញុំ download បាទ sample 3D scene ទេសម្រាប់ Blender ដែលខ្ញុំធ្លាប់ចេះខ្លះដែរបាទឥឡូវចង់ភ្លេចអស់ហើយដែលយើងអាចធ្វើការ preview ក៏ដូចជាមើលរូបឬក៏ rendering image ឲ្យបាននៅក្នុងល្បឿនមួយដែលយើងអាចនឹងទទួលយកបានហើយមិនសូវជាខាតពេលទេបទពិសោធន៍ផ្ទាល់របស់ខ្ញុំបន្ទាប់ពីបានផ្លាស់ប្ដូរពី39ទៅ A5000 នេះគឺពេលដែលខ្ញុំប្រើប្រាស់ After Effects គឺមានល្បឿនលឿនជាងមុន smooth ជាងមុនក៏ដូចជាប្រើប្រាស់ Photoshop ក៏មានល្បឿនរៀងគាត់បើជាងមុនដែរបូកផ្សំជាមួយនឹង DaVinci Resolve ពេលដែលយើង render វីដេអូកម្រិត 4K រហូតដល់1ម៉ោងជាងជាពិសេសក្នុង podcast តែម្ដងគឺខ្ញុំអត់ចាំបាច់ឈឺក្បាលទេអត់ដល់1ម៉ោងទេ render វីដេអូបាទប្រហែលជា1ម៉ោងកន្លះ30នាទីអីហ្នឹងហើយបើមិនយើងប្រើប្រាស់ Premiere ខ្ញុំគិតថាអាចនឹងទឹកភ្នែកហើយ 4K បងប្អូនមែន Full HD ណាអានេះគឺបទពិសោធន៍ជាក់ស្ដែងភ្នែកដែលខ្ញុំប្រើប្រាស់តែម្ដងដែលខ្ញុំបានបង្ហាញបងប្អូននៅលើអេក្រង់ផ្ទាល់ពេលដែលខ្ញុំប្រើប្រាស់ A5000 នេះនៅក្នុងការ render អញ្ចឹងពេលដែលយើងទិញកាតទិញ GPU ឬក៏ទិញអីក៏ដោយយើងត្រូវគិតថាយើងទិញមកសម្រាប់ធ្វើអីជាទូទៅអ្នកដែលគាត់ទិញម៉ាស៊ីនដូចជា Laptop ក៏ដោយ Build PC ក៏ដោយគឺគាត់ពេលខ្លះក៏អត់ច្បាស់ខ្លួនឯងដែរគាត់ចង់យកវាមកសម្រាប់ធ្វើការឬក៏លេងហ្គេមដែរយើងអាចទិញម៉ាស៊ីនមួយដែលអាចលេងហ្គេមក៏បានធ្វើការក៏បានក៏ប៉ុន្តែយើងនឹងបាត់បង់ល្បឿននៅក្នុងការប្រើប្រាស់នៅក្នុងគោលបំណងណាមួយឯង
គឺទោះតែម៉ាស៊ីននៅក្នុងការលេងហ្គេមគឺប្រោតខ្លាំងមែនទៅលើក្រាហ្វិកក៏ដូចជា FPS មិនចឹង frame rate ប៉ុន្តែសម្រាប់ម៉ាស៊ីនដែលយើងប៊ីលមកសម្រាប់ធ្វើការគឺយើងឲ្យអត្ថភាពខ្លាំងទៅលើការប្រើប្រាស់ពេលដែលយើង render ពេលដែលយើង preview ពេលដែលយើងកំពុងតែកាត់តពេលដែលយើងកំពុងតែកែរូបសួរថាវារលូនដែរឬក៏អត់អញ្ចឹងបើសិនជាយើងប៊ីលម៉ាស៊ីនមួយមកដែលមានកម្លាំងបាទ CPU ល្មម RAM ល្មមហើយ GPU រៀងគាត់បើវាអាចជួយបានច្រើនដែរដោយសារតែកម្មវិធីមួយចំនួនគឺវាទាមទារឲ្យយើងមាន GPU ដែលខ្ពស់ហើយ CPU មិនសូវជាខ្ពស់ប៉ុន្មានហើយកម្មវិធីមួយចំនួនទៀតគឺទាមទារទាំងពីរអញ្ចឹងពេលខ្លះយើងទិញ GPU មកដែលមានកម្លាំងខ្លាំងហើយយើងចង់ធ្វើការងារមួយយើងគិតថាហេតុអីក៏វាមិនអាចចេញសមត្ថភាពដូចតែគេនិយាយអានឹងវាអាចមកពីកត្តា hardware ផ្សេងផ្សេងដែរដូចជា RAM ដូចជាboard ផងយើងដូចជា hard disk ផងយើងដូចជា CPU ផងយើងដែលមិនសូវខ្លាំងវាអាចធ្វើឲ្យការងារផងយើងនឹងវាអត់ដល់កម្រិតដែលយើងចង់បាននោះទេអញ្ចឹងហ្នឹងគឺអ្វីដែលខ្ញុំអាចចែកនេះទៅបានដោយសារតែ CPU របស់ខ្ញុំប្រើនេះគឺត្រឹមតែ Core i7 ចំនួនទី10ទេផ្សំជាមួយនឹង RAM គឺ 64GB វាច្រើនដែរហើយ hard disk គឺ M2 អញ្ចឹងអត់បញ្ហានៅក្នុងការប្រើប្រាស់កម្មវិធីទូទៅពេលដែលខ្ញុំកាត់វីដេអូ 4K អីហ្នឹងគឺអត់អីទេដោយសារតែពេលដែលខ្ញុំកាត់វីដេអូ 4K គឺខ្ញុំមិនមែនកាត់ 4K បើខ្ញុំកាត់ HD ទេប៉ុន្តែពេលដែលខ្ញុំកាត់ចប់ដល់ខ្ញុំ change setting បច្ចេកហ្នឹងដាក់ទៅ 4K ខ្ញុំ render យកតែម្ដងអានេះវាជួយសម្រួលច្រើនមិនថាខ្ញុំអត់ចង់កាត់ 4K ណាប៉ុន្តែវាអត់ចាំបាច់អញ្ចឹងពេលណាដែលយើង render គឺកន្លែងដែលសំខាន់ហ្នឹងអញ្ចឹងពេលដែលខ្ញុំ render វីដេអូធំធំឬក៏ធ្វើ graphic ជាមួយ After Effects អីហ្នឹងគឺ A5000 នេះវាអាចជួយការងារខ្ញុំច្រើនមិនអាចជួយគឺបានជួយហ្មងពួកអីអារម្មណ៍ខ្ញុំគឺទទួលបានខុសគ្នាពេលដែលខ្ញុំប្រើប្រាស់បាទ36អីហ្នឹងគឺអត់ទេព្រោះ A5000 នេះវាកម្រិតវាប្រហែល36ដែរប៉ុន្តែ RAM ផងវាគឺរហូតដល់ 24GB អញ្ចឹងយើងបានយ៉ាងច្រើនដែរព្រោះ36គឺត្រឹម 12GB ទេអញ្ចឹងវាគុណ7អញ្ចឹងពេលដែលយើងប្រើប្រាស់កម្មវិធីច្រើនក្នុងពេលតែមួយក៏វាអាចជួយសម្រួលដែរនៅក្នុងការ offload ទៅលើ memory មួយចំនួនធំបាទការនេះគឺមានលក់នៅក្នុងស្រុកបងប្អូនបងប្អូនអាចរកទិញបាននៅតាមបណ្ដាហាងទាំងអស់ក៏ដូចជាអាចតាក់ទងបានទៅកាន់ page Asus Cambodia ដើម្បីសួរនាំគាត់បន្ថែមតាក់ទងជាមួយនឹងការប្រភេទ Quadro A5000 នេះបើសិនជាបងប្អូនចាប់អារម្មណ៍នៅក្នុងការប្រើប្រាស់ GPU មួយដើម្បីសម្រួលការងាររបស់អ្នកឲ្យកាន់តែងាយស្រួលជាងមុនសម្រាប់ខ្ញុំខ្ញុំប្រាប់ឲ្យត្រង់បងប្អូនដោយសារខ្ញុំបាត់បង់អាវិជ្ជាគុណផ្នែក CD អញ្ចឹងមិនសូវបានបង្ហាញច្រើនទេបានត្រឹមតែប្រើប្រាស់ sample footage សម្រាប់បងប្អូនបានឃើញនៅលើអេក្រង់ក្រោយហ្នឹងប៉ុន្តែបើសិនជាមួយ DaVinci ក៏ដូចជា After Effects អីហ្នឹងអាចនិយាយកើតច្រើនដោយសារតែ After Effects ពេលដែលយើងកំពុងតែកែឬក៏យើងកំពុងតែបន្ថែម Effect អីផ្សេងផ្សេងយើងត្រូវការ preview អញ្ចឹងពេលណាដែលយើង preview គេហៅថាកម្រិត1:4បាទទូចមែនតើរូបជាអត់សូវច្បាស់ធ្វើឲ្យការកែកុនផងយើងនឹងវាអាចបាត់បង់នូវគុណភាពមួយចំនួនធំដែរប៉ុន្តែជាមួយនឹងអា A7 នេះអត់បញ្ហាចោតខ្ញុំកែអសកែ lower third អីអត់ឈឺក្បាលអានឹងគឺជារឿងមួយដែលសំខាន់មែនតើនៅក្នុងការប្រើប្រាស់ការងារប្រចាំថ្ងៃជាពិសេសគឺសម្រាប់ប្រភេទអ្នកដែលគាត់ជាអ្នកផលិតវីដេអូ content creator នេះគឺចាំបាច់ខ្លាំងណាស់បាទពួកឲ្យខ្ញុំប្រើ A3000 ហើយជាមួយនឹង ProArt ផងខ្ញុំគឺមានភាពខុសគ្នាខ្លាំងមែនតើជាមួយនឹងការប្រើប្រាស់បាទប្រភេទ GPU សម្រាប់ gaming ឬក៏មើលរឿងអីផ្សេងចុងក្រោយក៏ចង់ចែករំលែកបន្តិចតាក់ទងជាមួយនឹងកម្មវិធីមួយដែលបាទ Nvidia គាត់មានគឺឈ្មោះថា Omniverse ដែលជាកម្មវិធីមួយទំនាក់ទំនងរវាងបាទអ្នកដែលគាត់ធ្វើការងារតាក់ទងជាមួយនឹង 3D ពីមួយកន្លែងទៅមួយកន្លែងដែលគេហៅថាដូចជា co-working space ចឹងដែលយើងអាច exchange data គ្នាទៅវិញទៅមកហើយខ្ញុំជាមួយកម្មវិធីនេះគឺมันជាចាំបាច់ទេដោយសារតែខ្ញុំមិនមែនអ្នកប្រោតខាងទៅលើ 3D ប៉ុន្តែបើសិនជាបងប្អូនអត់ដឹងបាទ Omniverse នេះគឺជាកម្មវិធីដែលអនុញ្ញាតឲ្យយើងប្រើប្រាស់បានទាញយកបានឥតគិតថ្លៃពី website Nvidia នៅក្នុងលក្ខន្តិកៈប្រើប្រាស់ជាឯកជនគេថា personal បើសិនជាសហគ្រាសត្រូវបងលុយអញ្ចឹងអានឹងគឺជាអ្វីដែលខ្ញុំអាចបន្ថែមទៅបានតាក់ទងជាមួយនឹងអ្វីដែលខ្ញុំដឹងមកជាមួយនឹងកាតនេះព្រោះថាកាតនេះវាមានកម្មវិធីមួយចំនួនគឺវាមាន support ទៅលើបាទគេហៅថាប្រភេទ Quadro នឹងផ្ទាល់តែម្ដង
អញ្ចឹងពេលណាដែលយើងមានកាតហ្នឹងគឺយើងនឹងមាន function មួយចំនួនដែលកាតទូទៅអត់មានទេបាទអរគុណច្រើនអ្នកទាំងអស់គ្នាជាមួយនឹងការទស្សនាវីដេអូមួយនេះខ្ញុំបាទក៏សូមខំតែពេលទៅបងដែរបើសិនជាមានកន្លែងកំហុសខុសឆ្គងណាមួយដែលចេតនារបស់វីដេអូនេះគឺជាបទពិសោធន៍ទេបាទមិនមែនជា review មិនមែនជាការប្រាប់អីច្រើននេះគឺចែកចំណែកបទពិសោធន៍ផ្ទាល់តែម្ដងនៅក្នុងការប្រើប្រាស់ប្រភេទ Quadro នេះគឺវាងាយស្រួលមែនទែននៅក្នុងការធ្វើការលេង game បានគាត់ថាវាមិនសូវដូចអាកាសផ្សេងៗទេអញ្ចឹងសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាទ